សូមកំប្រើឧបករណ៍ឆក់មូសអគ្គិសនីពេលកំពុងបូមសាំងនេះជាមហន្តរាយឆេះផ្ទះឆេះឡានអគ្គិភ័យបានបំផ្លាញផ្ទះមួយខ្នងទំហំ12 x 9 ម៉ែត្រធ្វើអំពីឈើប្រក់សង្កសីនិងរថយន្តចំនួន3គ្រឿងម៉ូតូ3គ្រឿងនិងទ្រព្យសម្បត្តិក្នុងផ្ទះមួយចំនួនធំទៀតមហន្តរាយគ្រោះអគ្គិភ័យនេះបានកើតឡើងកាលពីវេលាម៉ោង 3:55 នាទីរសៀលថ្ងៃទី11ខែកក្កដាឆ្នាំ2024ស្ថិតនៅភូមិជើងវត្តឃុំប្រណិតព្រះស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យហេតុការគ្រោះថ្នាក់អគ្គិភ័យនេះគេសង្កេតឃើញលោកឃូពៅអភិបាលស្រុកប្រណិតព្រះនិងលោកវរៈស្នេយតោទេប្រថាអធិការនគរបាលស្រុកប្រណិតព្រះបានដឹកនាំកម្លាំងនគរបាលនិងរថយន្តពន្លត់អគ្គិភ័យចំនួន2គ្រឿងរបស់អធិការដ្ឋាននគរបាលស្រុកមង្គលបុរី1គ្រឿងនិងកម្លាំងអាជ្ញាធរមូលដ្ឋានប្រជាពលរដ្ឋចុះជួយអន្តរាគមន៍ពន្លត់ផងដែរលោកវរៈស្នេយតោទេប្រថាអធិការនគរបាលស្រុកប្រណិតព្រះបានឲ្យដឹងថាម្ចាស់ផ្ទះឈ្មោះប៊ុនអូនភេទស្រីអាយុ63ឆ្នាំនៅភូមិជើងវត្តឃុំប្រណិតព្រះស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យនៅមុនពេលកើតហេតុម្ចាស់ផ្ទះឈ្មោះប៊ុនអូនបានយកប្រដាប់ឆក់មូសអគ្គិសនីទៅឆក់មូសពេលកំពុងបូមសាំងដាក់ក្នុងដបលក់បន្ទេលកំពុងបូមសាំងដាក់ក្នុងដបលក់បង្កឲ្យមានការភ្លើងឆាប់ឆេះសាំងកំពុងបូមដាក់ដបនិងបីដងសាំងក្បែរនោះតែម្ដងលោកអធិការបានបន្តថាប្រតិបត្តិការពន្លត់អគ្គិភ័យនេះប្រើប្រាស់រថយន្តចំនួន2គ្រឿងបាញ់ទឹកអស់ចំនួន3រថយន្តទើបរលត់ទាំងស្រុងមិនបង្កឲ្យឆាប់ឆេះផ្ទះអ្នកជិតខាងនិងគ្រោះថ្នាក់មនុស្សទេខូចខាតតែទ្រព្យសម្បត្តិរួមមានឆេះផ្ទះទំហំ12 x 9 ម៉ែត្រខូចខាតរថយន្តចំនួន3គ្រឿងកាមរីឆ្នាំ95ចំនួន1គ្រឿងនិងកាមរី93ចំនួន2គ្រឿងម៉ូតូ3គ្រឿង MSX 1គ្រឿង Honda Trim 1គ្រឿងសង់សារីចាស់1គ្រឿងសាំងនិងម៉ាស៊ូត20បីដងទ្រព្យសម្បត្តិផ្សេងៗក្នុងផ្ទះមួយចំនួនធំក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង